Sus đây nhà thằng ở kia chẳng ở ngày nay nhung chồng bằng hai nhà thằng ở kia tết bây giờ là tập hợp khỏi bây giờ đã test ớt PP yellow sticky trap nơi không chica trap này ấp thông tê chica trap và hai giờ tung mà cả là rồi 20 mét cái này chứ nó không chỉ cả nè nhóm bạn đã vì chồng nuôn với bốn pram nhóm đã sticky trap cho nuôn pram nhóm đã yellow sticky trap anh test sắt bò lương nâng bay hay nâng anh test sắt bò kêu xâm rạp chạp bà phê trip bì chứ nó lỡ dân mơ tương ọc thì khỏi bê dân đã ban hiện dù krai đây ấy bên tay là sao xâm minh bê lọt ban màu thọt chỉ video bằng hai nhà tặng ở kia chương bài hai chỉ chỗ đọc ngay ấy tiện đi chương như khôn ha ở chỗ trao mình tên lần xong sát video cái lại thử chỗ mình thử chỗ ở miền á chương khôn ông sát là ở tặng ở nắng vì miền trao và phê tại đây xa tại camera đi vì mình chịu phép camera là ổn chân việt ai zoom vô rụp hiếp sát ật ở chỗ ba ban mùi tạm bậc phép bảo vi để xa tỏ sát ật tầm hôm vì tốt hai camera vì cầm rụp hiếp chỗ ba vì tiệp thì tớ nì đôi chì mơ trong khơ nhí đời xa tật xe bông cái hơi này pheromone bảo viên nó vi chỉ là cái nạn từ vô bỏ so to chứ nè chân dương mơ hot sơ khơ nhỉ chân là nắng chia nhầm đạn chạp và phết trip computer trip nắng dương cái ai đạn bạch đạn pheromone các bạn này dương đạn cái đạn bỏ kêu xem rập chạp trip món các bạn này ta để sang nhầm tròn xạ mơ nè chứ mà nhầm đại chứ như khơi tha khơi trip chọp tràn mình tên việc tôi mổ mở trong khơi nhỉ tăng bị con trip mê trip trip dây trip ấy chọp tăng à hay ở khâu bị trip dân khơi miền ở bờ hẹn rồi sò rồi thôi mà đá bờ hẹn sáng bờ hẹn mà miệt khiếu bộ phết mũ bộ phết miền chọc tăng bị cái tôm rối nâng này hai bộ phết ở nó miền phết rối tích play nó chọc bàn mùi đấy hai miền bộ phết ở rối tích cơ gì nhé rối hiển thống vậy tới vì tràn một phép bàn tay để giọt miên đặng mía cái này ớt miên ớt khơi miên toàn chặt đặng mía hai chân ở chợ ca ấy vì ớt sơ miên vật tầm miên đặng mía phù chỉ tu tới tẹt bò lương ấy có vì chậm đặng mía ban này tại sao phải hai chân chợ ca này ớt miên á chương dương ở tờ mơ mà chả hiếng tiết đời xa ở bậc hết người ta sẽ bỏ lương đấy vì miền một pí song kháng chứ như sẵn mơ mà chỉ hiện tiền mà đây khơi miền đặng miền môi đấy nâng ngay vào hai trên đầm bòn đấy vì ở sơ miền ở và tầm miền đảng bên trong bệnh viện sơ chọn vì trang tay giữa phép ở rồi xó ở trip mũ rồi miền rồi ở tờ cơ gì nhé miền ở rồi tổ thông xanh xanh hay bộ phép ở một miệng dây nâng chẳng là lỡ dân tâm mơ ở bộ phép ở dân tâm mơ ở mà bộ tết tiết anh ấy cứ xâm rạp cho người thay dân đặt cả đảng vì bò lướng hay dương thêm phép pheromone trip
អញ្ចឹងវាជាប់ trip ហើយអាសត្វផ្សេងផ្សេងទៀតក៏វាជាប់ដែរយើងដាក់ pheromone trip នឹងក្នុងករណីដែរចំការរបស់យើងគឺវាសវោវត្តមាន trip អញ្ចឹងចង់បានអា trip នឹងឲ្យច្រើនណាបានខ្ញុំដាក់អញ្ចឹងចំការនេះគ្រាន់តែដាក់ពីសោទេហើយបើកាត់ពីចំនួនអន្ទាក់ដែលដាក់ក្នុងចំការនេះវាហាក់ដូចជាតិចនៅឡើយតិចវាអត់សូវច្រើនមែនទេអញ្ចឹងបើសិនជាយកល្អចកាប៉ុណ្ណឹងខ្ញុំគិតថាគួរតែដាក់ឲ្យបាន10ព្រោះតំណាំត្របវាមានស្លឹកច្រើនទ្រុបទ្រុលដើមវារៀងធំដែរអញ្ចឹងអានេះយើងតំដាក់បានរយៈពេលប្រហែលជាខ្ទង់10ថ្ងៃអញ្ចឹងវាជាប់សត្វល្អិតច្រើនសឹងតែរកកន្លែងជាប់អត់បានអញ្ចឹងបើសិនជាយើងដាក់វាថែមទៀតຕົង10អីប្រហែលជាល្មមតែទោះយ៉ាងណាមកចប់វត្តជីវិតត្រប់ប្រហែលជាយើងត្រូវដាក់វាបន្តបន្ទាប់ពេលដែរសត្វនឹងជាប់ពេញយាទៅចំការត្រប់នេះជាចំការត្រប់ដែរថាសឹងតែអត់មានបាញ់ថ្នាំហ្មងសារតកសិករនៅខាងភូមិ7ឃុំសំប្រូចស្រុកស្ទងភៀកច្រើនកសិករគាត់មានវ័យចំណាស់អញ្ចឹងគាត់អត់ប្រើថ្នាំណាមួយគាត់សុំសិលផងជាងគាត់សូវប្រើថ្នាំទេហើយគាត់ចាស់ចាស់គាត់កំឡុងអត់ដល់ជាងគាត់ចាប់អារម្មណ៍ប្រភេទជាលក្ខណៈចាប់តាមរយៈការប្រើប្រាស់អន្ទាក់ស្អិតហ្នឹងវាងាយសម្រាប់គាត់អញ្ចឹងខាងនេះឃើញថាប្រភេទសត្វវារៀងផ្លែកជាងខាងមិញខ្លះខ្លះវាអាយយនឹងឯភិកច្រើនគឺខាងនេះវាជាប់រុយសច្រើនជាងខាងនោះខាងនោះមានរុយសដែរប៉ុន្តែដោយសារខាងនេះយើងបានដាក់ pheromone រុយសដល់ពេលអញ្ចឹងរុយសវាមកខាងនេះច្រើនជាងនេះឃើញហ៎ច្រើនមកយើងឃើញហើយថាអន្ទាក់ពណ៌លឿងវាជាប់សត្វល្អិតច្រើនអញ្ចឹងអញ្ចឹងខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីអកដាអន្ទាក់ពណ៌ខៀវសម្រាប់ចាប់ប្រភេទ trip តើវាខុសគ្នាយ៉ាងម៉េចនិយាយចំការត្របនេះគឺថាគាត់នៅលក្ខណៈបុរាណមិនទាន់មានបច្ចេកទេសដាំដុះទំនើបទេនិយាយទៅវាដោយសារដើមត្របវាធំដល់ពេលអញ្ចឹងតាខ្លះវាក៏ដួលផ្លែវាមកវាធ្ងន់វាដួលដើមវាតុបអត់នឹងដោយសារតើអត់មានអីចងហើយមួយទៀតក្នុងវិការនេះក៏មានជំងឺច្រើនដែរដោយសារពីមុនហ្នឹងវាមានវត្តមានមកមេឃខៀវមានវត្តមានមេឃខៀវច្រើនរុយសត្រីបយើងដឹងហើយទាំងអស់ហ្នឹងសត្វតែជាភ្នាក់ងារចម្លងជំងឺជាពិសេសប្រភេទផ្សិតខ្មៅហៅផ្សិតម្រែងភ្លើងគឺឃើញកើតមានច្រើនចង់និយាយថាបើសិនជាយើងប្រើអន្ទាក់ស្អិតពណ៌ខៀវនេះណាយើងអត់ចាំបាច់ត្រូវដាក់ pheromone ទេដោយសារអីដោយសារតែត្រីបជាប្រភេទសត្វល្អិតម្យ៉ាងដែលវាជួយចិតពណ៌ខៀវហើយបូកផ្សំជាមួយនឹងក្រដាសអន្ទាក់ស្អិតពណ៌ខៀវនេះវាមានលក្ខណៈពិសេសបូកបន្ថែមទៀតដោយនៅក្រដាសហ្នឹងគឺមានក្លិន pheromone ថែមទៀតអញ្ចឹងមានន័យថាពិសេសជាន់ពិសេសហើយវាមានក្លិន pheromone ហើយវាមានពណ៌ដែលជាទីចូលចិត្តពេញនិយមរបស់សត្វត្រីបហ្នឹងអញ្ចឹងគឺបើសិនជាក្នុងចំការដែល
សបោដែលប្រភេទ trip យើងគួរតែជ្រើសរើសក្រដាសតែស្អិតពណ៌ខៀវបើសិនជាក្នុងករណីថាយើងអត់មានតែស្អិតពណ៌ខៀវទេយើងក៏អាចប្រើពណ៌លឿងបានដែរប៉ុន្តែយើងត្រូវបន្ថែមក្លិន pheromone ទៀតដើម្បីតាក់ទាញវាព្រោះវាអត់មានពណ៌ដែលតាក់ទាញទេប៉ុន្តែយើងតាក់ទាញតាមក្លិនអញ្ចឹងណាហើយមួយទៀតនៅក្នុងផ្ទះសំណាញ់ដែលគេដាំប្រភេទដំណាំដូចជា hydroponic ឬក៏ដំណាំដាំលើដីធម្មតាតែដាំក្នុងផ្ទះសំណាញ់ជាទូទៅក្នុងផ្ទះសំណាញ់គឺប៉ះអាចការពារសត្វល្អិតបានច្រើនមែនតើប៉ុន្តែយ៉ាងណាមិញក្នុងផ្ទះសំណាញ់ក៏ប្រហែលក៏มันអាចការពារសត្វត្រីបបានទាំងស្រុងដែរព្រោះថាត្រីបជាប្រភេទសត្វល្អិតមួយដែលតូចមែនតើរាងវាស្លីមរាងវែងស្ដួចវាមានស្លាបអាចហោះបានហើយវាចូលស្រួលមែនតើក្នុងតែសណ្ឋានយោព្រោះទំហំរុនសណ្ឋានគឺវាអាចឲ្យសត្វត្រីបអាចហោះចូលបានអញ្ចឹងនៅក្នុងទេសណាញ់គួរតែប្រើប្រាស់អន្តៈស្អិតពណ៌ខៀវបើសិនជាយើងឃើញថាមានវត្តមានសត្វត្រីបនឹងហើយបើសិនជាអត់មានពណ៌ខៀវទេយើងមានពណ៌លឿងហើយយើងមានហ្វេរ៉ូម៉ូនយើងអាចប្រើបានដែរចា៎ហើយខ្ញុំក៏សូមអធិស្ឋានដែរដោយសារតែពេលចូលមកបកស្រាយហ្នឹងគឺបកស្រាយលទ្ធផលហ្នឹងគឺវឹបវឹបប្រាប់វត្តមានសត្វនឹងហ្មងហើយមានសត្វនេះសត្វនេះសត្វនេះជាប់ចឹងណាឧទាហរណ៍ដូចជារុយសត្រីបស្រឹងដើកមាមេបៅហើយមកមៀចអីចឹងណាអញ្ចឹងខ្ញុំជឿថាបងប្អូនមួយចំនួនគាត់បានស្គាល់ហើយសត្វទាំងអស់ហ្នឹងប៉ុន្តែមានបងប្អូនមួយចំនួនទៀតគាត់ក៏អត់ស្គាល់ដែរថាតើរុយសហ្នឹងវាយ៉ាងម៉េចរូបរាងវាបែបណាហើយត្រីបហ្នឹងជាអ្វីវាបំផ្លាញយ៉ាងម៉េចគឺទាំងអស់ហ្នឹងគឺបងប្អូនមួយចំនួនគឺគាត់អត់ទាន់ដឹងទេហើយអញ្ចឹងឯងបានគាត់ប្របាក់ហើយនឹងជាចំណុចខ្សោយរបស់គាត់ក្នុងការគ្រប់គ្រងកត្តាចង្រៃក្នុងចំការរបស់គាត់ដោយសារតែគាត់អត់ស្គាល់ពេលដែលគាត់ទិញថ្នាំបាញ់ពីច្រើនគាត់ប្រាប់គេថាទិញថ្នាំសត្វថ្នាំសត្វល្អិតថ្នាំតកូវថ្នាំនេះថ្នាំនោះយកបាញ់ដល់ពេលអញ្ចឹងពេលខ្លះអ្នកលក់គាត់មានជំនាញគាត់ប្រឹក្សាយោបល់ឲ្យទៅអ្នកទិញមុនពេលដែលគាត់ផ្ដល់ថ្នាំអាហ្នឹងល្អប៉ុន្តែមានអ្នកលក់មួយចំនួនទៀតគាត់ក៏អត់បានប្រាប់គាត់គ្រាន់តែយើងប្រាប់គាត់ថាថ្នាំអីគាត់លក់ឲ្យយើងហ្មងអញ្ចឹងពេលដែលយកប្រើវាអត់មានប្រសិទ្ធភាពខាតលុយហើយក៏ធ្វើឲ្យសត្វល្អិតមួយចំនួនវាស៊ាំនិយាយទៅវាអត់ចង់និយាយថាយើងចំណាយលុយប៉ុន្តែវាអត់បានទទួលលទ្ធផលអីទៅវិញអញ្ចឹងដើម្បីឲ្យយើងចាត់វិធានការគ្រប់គ្រងកត្តាចង្រៃត្រឹមត្រូវយើងត្រូវដឹងពីវត្តមានសត្វល្អិតនៅក្នុងចំការតើតើក្នុងចំការរបស់យើងហ្នឹងមានសត្វល្អិតអីខ្លះហើយសត្វល្អិតមួយណាជាសត្វល្អិតចម្បងដែលវាបំផ្លាញហើយតើលក្ខណៈបំផ្លាញរបស់វាមិនដែរហើយឥឡូវហ្នឹងវាដល់ដំណាក់កាលណាដំណាក់កាលដែលយើងគួរតែចាប់ផ្ដើមតុបស្កាត់វាដោយវិធីណាវាមានរឿងច្រើនក្នុងការគ្រប់គ្រងសត្វល្អិតអញ្ចឹងវាទាមទារឲ្យម្ចាស់ចំការទាំងអស់គាត់សិក្សាស្វែងយល់ពីវាបានច្រើនបន្តិចជាពិសេសគឺការតាមដានវត្តមាននៅក្នុងចំការហ្នឹងជាក់ស្ដែងហ្មងអញ្ចឹងខ្ញុំអត់មានអីច្រើនទៀតទេគាត់ណាសូមអរគុណដែលបានចំណាយពេលវេលាតាមដានវីដេអូមួយហ្នឹងហើយវីដេអូក្រោយៗទៀតសង្ឃឹមថាបងប្អូនគ្រប់ត្រហើយខ្ញុំនឹងព្យាយាមធ្វើវីដេអូតាក់ទងនឹងសត្វល្អិតបំផ្លាញដំណាំឲ្យបានច្រើនតាមដែលអាចធ្វើទៅបានហើយបើសិនជាមានចំណុចណាអត់ល្អឬក៏ចង់កែសម្រួលកែតម្រូវអីសូមស្វាគមន៍ជានិច្ចព្រោះខ្ញុំក៏មិនមែនជាអ្នកឯកទេសអីច្បាស់លាស់ដែរគ្រាន់តែធ្លាប់មានបទពិសោធន៍ពាក់ព័ន្ធជាមួយសត្វល្អិតតិចតួចយកមកបង្ហាញអ្នកទាំងអស់គ្នាតាមដែរ មាន
អរគុណបាយបាយ